មានញោមធ្វើពេចនមស្ការព្រះរតនត្រ័យបានបុណ្យមួយចំណែកអំពីនមស្ការព្រះរតនត្រ័យរួចហើយក៏បានសមាធិនៅនៃចសិលសិល5ដែលញាតិញោមបានថាជាតិជាកាលបន្ទាប់ពីបានអានិសង្ឃនៃការសមាធិរួចហើយញោមក៏បានអានិសង្ឃទី3ប្រគេនចង្ហាន់ព្រះសង្ឃប៉ុណ្ណាអានិសង្ឃនេះទៀតហើយបន្ទាប់ពីបានអានិសង្ឃនៃការប្រគេនទៀតរួចហើយក៏ញោមបានអានិសង្ឃមួយទៀតគឺការស្ដាប់ធម៌ទេសនាអញ្ចឹងនៅក្នុងថ្ងៃនេះញោមបានបុណ្យ4ចំណែកបចំណែកទី1ថ្វាយគុំព្រះបានអានិសង្ឃ5ចំណែកទី2សមាធិសង្ឃបានអានិសង្ឃ5ហើយដល់ចំណែកទី3ប្រគេនចង្ហាន់បានអានិសង្ឃ5បាទដល់ចំណែកទី4ស្ដាប់ធម៌ទេសនាបានអានិសង្ឃ5បូកសរុបមកយក5 4ដល់មក5 4 10 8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 ហើយល្អបរសុទ្ធគាត់ទៅបានយកណាចាំបានបែកណាបាន20ហ្នឹងណាកាលអាត្មានោះតូចតូចហ្នឹងគឺសូញាតញោមគាត់ធ្វើបុណ្យមកកម្មសេនអីគាត់មានសេចក្តីប្រាថ្នាគុកពីយើងយកមកណាប្រាថ្នាអីគាត់មកធ្លាប់លើប៉ុន្តែឥឡូវវិញបាត់ហើយអាពាក្យហ្នឹងញាតញោមគាត់ថាឥឡូវហ្នឹងកណាសូមធ្វើបុណ្យមកក្នុងពេលនេះមានចំបានអីទេមកកម្មសេនគឺធ្វើយ៉ាងណាឲ្យជួបតែមនុស្សណាមានធម៌គាត់និយាយអញ្ចឹងយំណាឲ្យជួបតែមនុស្សណាមានធัวហើយអីហ្នឹងសំខាន់យំណាឲ្យជួបមនុស្សមានធัวហ្នឹងសំខាន់ណាសំខាន់ណាស់ទៅទីហោបើសិនតែយំកើតមកជាមួយបណ្ដាយតែអត់មានធัวវេទនាណាអើតែយំមានបងប្អូនណាតែអត់មានធัวវេទនាគ្នាចំណែកគ្នាកាប់ជាក់គ្នាវេទនាវេទនាណាបងហើយតែយំកើតមកមានគ្រួសារប្តីប្រពន្ធណាអត់មានធัวយ៉ាប់យ៉ាប់វេទនាដែរនោះវេទនាអានោះវេទនាទៀតហ្នឹងយ៉ាប់ធំអានោះវេទនាទៀតគាត់វេទនាគាត់ពិចារណាដែលឲ្យយើងទាំងអស់គ្នាសពថ្ងៃហ្នឹងយើងគួរតែគិតហ្នឹងថានោះជ្រៅខ្ញុំអត់ដឹងបងអើតែញោមរស់នៅផ្ទះជិតគ្នាឬក៏នៅជាមួយគ្នាបើសិនណានៅជិតគ្នាវិញណាមានធัวបានសុបាយបានសុខតែវិញណាអត់មានធัวអត់សុខអត់សុបាយអញ្ចឹងអត់ដល់ញោមទៅធ្វើការនៅក្នុងសហគមន៍ណាមួយនេះមួយហ្នឹងណាទៅធ្វើទៅអាតកែហ្នឹងគ្រូមេហ្នឹងវាមានធัวមកលើយើងយើងធ្វើទៅបានសុខតាមហ្នឹងណាអត់ដល់ញោមទៅនៅទីណាកន្លែងណាក៏ដោយបើសិនណាទៅជួបអត់មុខនឹងមានធัวញោមបានសុខទាំងណាអត់ដល់ញោមកើតទៅប្រទេសណាក៏ដោយបើប្រទេសហ្នឹងជាគ្រប់គ្រងប្រទេសហ្នឹងដោយមានធัวបានសុខបានសុខតាមណាអូអានឹងបើទៅចាស់ចាស់ពីដើមគាត់ប្រាថ្នាអញ្ចឹងត្រូវគាត់មែនយំមកគាត់ទៅត្រូវខ្ញុំខ្ញុំគិតថាត្រូវហ្នឹងត្រូវត្រូវអញ្ចឹងត្រូវខ្ញុំខ្ញុំធ្វើបុណ្យប្រកាសផ្សេងធ្វើឲ្យជួបមនុស្សមានធម៌អញ្ចឹងយំណាតើអត់ជួបមនុស្សមានធម៌នៅមួយគ្នាប្រហែលទេជាទៀតចិត្តក្តៅចិត្តវាទៅវាចិត្តនឹងប្រាំប្រៃឈឺរោគទៀតយំណាតើដៃភូមិបតូលជាប់នេះក៏ជីកដបចូលដែរអត់បានទេអត់លោកអារោគដែលយើងកើតតល់ខ្លួនទៀតអារោគផ្លូវចិត្តក៏បានយល់ណាបាទទៅតាមលោកគ្រូចៅអធិការដែលព្រះអង្គលោកបាននិមន្តខ្មែរមកថ្ងៃនេះដើម្បីចូលរួមនៅក្នុងពិធី
ថ្ងៃសៅរ៍ខ្ញុំណាចាដោយសារយើងសួរថាដែរថានៅវត្តសាមគ្គីធម្មការាមមានញាតិយើងមកសុំសិលទេថាមានតែ2 3ថ្ងៃអីប៉ុន្តែបើព្រះអង្គចាំបាច់ក៏អាចនិមន្តមកបានដែរមាននៅព្រះអង្គហើយយើងក៏លោកបាននិមន្តមកប៉ុណ្ណាហើយមកនោះថ្ងៃនេះវាឲ្យមកនៅឈៀមទេខ្ញុំបងលោកមកចង់ឲ្យទេសនាតិចតួចតិចតួចបងដើម្បីឲ្យផ្លៃមកព្រោះលោកថាលោកធ្លាប់តែទូមានតាមធัวតាមអាហ្នឹងវាញឹកញាប់យយយរហូតដល់យំខ្លះក៏គាត់ថាដែលដែលដែលធុញតតតែហើយឲ្យចង់ផ្លៃតែលេតាមមានជាតាមដៃម៉ាអត់ដល់បើតែយំដែរក៏អីប៉ុន្តែគេយំខ្លះដែរបងប្រកបទេស្មាកម្របបានធ្វើមិនយ៉ាងណាមិនដែលថាលោកយំអត់ថាកណ្ដាសាពួកបាទពុតចូលទីក៏គគោលបំណងលោកថាចង់បាទថ្មហងឲ្យផ្លៃមកបន្តិចណាឲ្យផ្លៃទួបន្តិចកុំឲ្យទួណាដែរគេទៅចេញទួដែរដែរវាដូចជាមិនសូវល្អមើលណាគេស្គាល់ច្បាស់ហើយបាទអញ្ចឹងឲ្យទួផ្លៃផ្លៃបន្តិចបាទអញ្ចឹងដូច្នេះហើយសូមអរព្រគុណណាចំពោះព្រគុណដល់និមន្តខ្ញុំកាលណាមកចូលរួមនៅក្នុងពិធីបុណ្យសមាទានសិលថ្ងៃនេះក៏សូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅផុតហើយសូមអរគុណណាដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានខំចំណាយពេលវេលាមិនថាតិចមិនថាឆ្ងាយឬក៏មិនថារវល់អីទេដើម្បីឆ្លៀតពេលវេលាមកវត្តដើម្បីរក្សានៅមិច្ឆាសិលជារៀងរាល់ថ្ងៃសិលចឹងដូច្នេះហើយញាតិញោមបានជួយមកនេះមកតាមទ្រឹស្ដីនៃព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងថាសុទ្ធតែជាអ្នកមាននិស័យយំណាបើអត់មាននិស័យគឺមិនអាចមកបានទេបងសត្វតែជាអ្នកស្រឡាញ់នៅព្រះធម៌សត្វតែជាអ្នកចូលចិត្តនៅព្រះពុទ្ធសាសនាអញ្ចឹងញោមដែលចូលចិត្តញោមដែលស្រឡាញ់ព្រះធម៌ស្រឡាញ់សិលព្រះបាទដូចញោមស្រឡាញ់អីមួយអញ្ចឹងបងណាព្រោះទីថាញោមស្រឡាញ់អ្វីមួយអញ្ចឹងដល់ញោមស្រឡាញ់សិលស្រឡាញ់ធម៌ហ្នឹងក៏ស្រឡាញ់ដែរបងហើយដល់ញោមស្រឡាញ់ហើយញោមបប្រតិបត្តិដល់ញោមបប្រតិបត្តិហ្នឹងបាទនេះថាបប្រតិបត្តិហ្នឹងគឺកាន់ភ្ជាប់ចនិចបងកាន់នឹងមានតែកាន់ឲ្យវាត្រង់ត្រូវឲ្យវាងាត់ចប់ឲ្យវាល្អអានឹងបានបួនបានឯងសំតាមនឹងហើយការបប្រតិបត្តិនេះទៀតដូចញោមបប្រតិបត្តិទី1ថ្វាយគុំព្រះអញ្ចឹងពេលដែលញោមថ្វាយគុំព្រះហ្នឹងញោមត្រូវយកចិត្តទុកដាក់ថ្វាយគុំព្រះដូចញោមហូបអាហារឲ្យមួយដល់ឆ្ងាញ់ហ្នឹងញោមហ្នឹងពេលដែលញោមហូបចំណីមកគឺហូបឆ្ងាញ់ហ្នឹងអញ្ចឹងហូបឆ្ងាញ់ហ្នឹងបាទនេះថាញោមហូបទៅឆ្អែតចែកទៅមានកម្លាំងហើយយ៉ាងណាមិញយកផ្លែគុំប្រាស់ក៏ធ្វើចិត្តយើងឲ្យឆ្ងាញ់ពីការផ្លែគុំប្រាស់ហ្នឹងចឹងដែរយំណាបាទហ្នឹងកាលណាយកធ្វើចិត្តឲ្យឆ្ងាញ់ដោយហូបបាយចឹងដែរអានអានសំក៏មានតាមហ្នឹងហើយសមាធិសំក៏ចឹងស្ដាប់ធัวក៏ចឹងដែរគឺយើងត្រូវយកចិត្តទុកដាក់ហ្នឹងឲ្យវាឆ្ងាញ់ដោយយើងហូបបាយចឹងចឹងបាទឲ្យយើងស្រឡាញ់ឲ្យយើងចូលចិត្តឲ្យយើងឆ្ងាញ់ចឹងយំណាបាទយើងយកផ្លែគុំមកប្រាស់ហោអត់អងយកឆ្ងាញ់ញ៉ាំយកស្ដាប់ធัวអត់ដល់ស្ងាញ់ខ្ញុំរងខ្លួនហ្នឹងហើយមិនដល់ស្ងាញ់ខ្ញុំញ៉ាំខ្លួនម្ចាស់ញ៉ាំបើឆ្ងាញ់ទៀតបាននិយាយថាបាទបុតខ្ញុំណាចូលចិត្តតម្រង់ចិត្តទៅរោងពាក្យថាឆ្ងាញ់គឺអត់លឺសូត្រផ្លៃគុំប្រាំងគឺសុបាយចិត្តមកទេណាអាទាំងឯងអត់ឆ្ងាញ់សុបាយបងដល់លឺសូត្រសមាធិសិនយកឆ្ងាញ់តែម្ដងឆ្ងាញ់បាននិយាយថាចូលចិត្តចូលចិត្តណាចូលចិត្តដូចយកចូលចិត្តម្ល៉េះអីគួយទៅបើបាទម្ល៉េះហ្នឹងមកយកសុបាយចិត្តគឺដឹងថាឆ្ងាញ់មកតែប្រកបទេសនាអត់ថាធន់ទេជុំចាំ
យើងទាំងអស់គ្នាកើតមកតបសាសនាពុទ្ធលោកចាត់ទុកថាកុំរអបានណាហើយយើងបានហើយយើងត្រូវតែកុំអោយឱកាសហ្នឹងកន្លងផុតទៅបានប៉ុណ្ណាបាទព្រោះថាមនុស្សយើងកើតមកនៅក្នុងលោកវាសុទ្ធតែមានកម្មមានផលយល់មកបើសិនតែអត់មានកម្មមានផលមនុស្សកើតមកដូចគ្នាទាំងអស់ហើយបាទអញ្ចឹងតែមូលហេតុនាំឲ្យខុសគ្នាហ្នឹងមកពីកម្មមកពីផលបាទយើងមើលមើលនៅក្នុងមនុស្សដូចគ្នាទាំងអស់ក៏ប៉ុន្តែកើតមកអត់ដូចគ្នាផ្សេងផ្សេងគ្នាអាខ្លះកើតមកចឹងរូបចេះរូបចុះអាខ្លះបាត់ដៃអាខ្លះបាត់ជើងអាខ្លះបាត់ភ្នែកអាខ្លះមុខចេះខ្លះមុខចុះអាខ្លះកើតមកមកគូក៏បីខ្ញុំគិតចាំសង្កត់ច្រើនបែបច្រើនយ៉ាងហ្នឹងហើយចឹងអត់ដឹងបរិថាអាស្នៃទៅលើកាត់អត់ឲ្យទៅយកប៉ុន្តែក៏សំឡេងហើយបាទល្អដូចភ្លឺល្អជាងគេ3ដងមួយឆ្នាំតែបាទចឹងដូចនេះហើយបើយោមសម័យអាទិត្យសិលហើយមុខនៃសត្វចឹងយោមត្រូវតែបើឡើអស់ទៅរក្សាសិលដូចការលើកមុខថាយោមមានសិលហើយយោមត្រូវមានរបងការពារសិលតែក្នុងពេលនេះយោមមានរបងការពារហើយមានសិលហើយយោមត្រូវដាក់គ្រឿងហូរផងឲ្យសិលណាយកដាក់គ្រឿងហូរផងរបស់សិលខ្ញុំគ្រឿងហូរផងរបស់សិលគ្រឿងសម្រាប់ដាក់សិលយើងឲ្យវាល្អឲ្យល្អដូចមនុស្សយើងមានគ្រឿងហូរផងញោមធ្វើខ្លួនត្រូវតែមានគ្រឿងហូរផងបើអត់មានគ្រឿងហូរផងធ្វើទេធ្វើខ្លួនឲ្យបានស្អាតទេខ្ញុំយើងត្រូវមានអីខ្លះខ្ញុំដឹងហើយធ្វើខ្លួនឲ្យស្អាតថាដឹងហើយស្មានធ្លាប់ប្រើប៉ុន្តែខ្ញុំធ្លាប់ប្រើខ្ញុំដឹងណាបើហើយយ៉ាងណាមិញសិលកាលណាយើងមានហើយយើងត្រូវមានគ្រឿងសម្អាតរបស់សិលទៀតបងណាគ្រឿងហូរផងរបស់សិលខ្ញុំយកដល់គ្រឿងហូរផងរបស់សិលមានអីខ្លះខ្ញុំគ្រឿងហូរផងរបស់សិលមាន3ខ្ញុំណាគ្រឿងហូរផងរបស់សិល5ក្ដីសិល8ក្ដីសិល10ក្ដីសិល4ក្ដីគឺត្រូវមានគ្រឿងហូរផង3ព្រោះមនុស្សយើងចង់ឲ្យខ្លួនស្អាតត្រូវតែមានគ្រឿងតាក់តែងស្អាតហើយមកវាស្អាតថាដល់យើងមានសិលហើយយើងត្រូវមានគ្រឿងសម្រាប់តុបតែងសិលយើងឲ្យបានស្អាតមានស្អាតនេះឲ្យគេមើលមកឃើញស្អាតបើយើងយកប្រដាប់មកតាក់តែងយើងមានធូប3ហ្នឹងគេមើលមកឃើញស្អាតណាទូបីរូបអក្រក់អ្មេចក៏ឲ្យមើលមកឃើញស្អាតដែរអស់មិនថាអក្រក់មិនថាល្អមិនថាសអមិនថាខ្មៅឲ្យមានធូប3ហ្នឹងអ្នកបួសដូចគ្នាចឹងណាបើសិនណាមើលទៅឃើញអង្គណាមានធូប្រតិបត្តិត្រឹមត្រូវអាបួសដូចគ្នាក៏ច្រាស់ខ្លាទៅលើតែនឹងចឹងតែបើសិនណាអង្គណាមិនសូវមានធូប3ហ្នឹងក៏អ្នកបួសដូចគ្នាក៏មើលទៅក៏មិនច្រាស់ខ្លាដែរចឹងកាលណាយើងមើលទៅឃើញច្រាស់ខ្លាមើលទៅឃើញល្អណាគេហៅថាស្អាតហើយណាពូដាក់អាគ្រឿងពូរផងដាក់អាគ្រឿងតុបតែងហ្នឹងស្អាតហើយព្រោះរូបហ្នឹងអាក្រក់ហ្នឹងប៉ុន្តែអាហ្នឹងក៏ព្រឹកល្អទៅគេមើលទៅឃើញស្អាតហើយខ្ញុំណាគឺគ្រឿងពូរផង3ហ្នឹងខ្ញុំចាំទី1អបិឆោអបិឆោសេចក្តីប្រាថ្នាតិចអបិឆោសេចក្តីប្រាថ្នាតិចគ្រឿងពូរផងសល់ទី2សល់លខោសលោយ៉ាងលោខតតោបាទនេះថាដុតខាត់នៅកលែឲ្យបានស្អាតបរិសុទ្ធទី3សរពាសន្តោសៈសន្តោខ្ញុំណាចឹងខ្ញុំដឹងថាទី1ហៅថាអបិឆោអបិឆោសេចក្តីប្រាថ្នាតិចខ្ញុំដឹងថាប្រាថ្នាតិចហ្នឹងមិនចាំបានអីលោកមិនចង់លោកទេយើងចង់បានអ្វីបុកយើងប្រាថ្នាតិចថាមុនកសលដែលយើងធ្វើតាមបានតែគឺមានន័យថាអត់មានចង់បានអីទេចង់ថាទីបំផុតឲ្យទៅបាន
ទៅទៅកន្លែងសុខដុមរមនាទៅណាហ្នឹងអស់អីអស់មិនចង់បានមកវិញទេអញ្ចឹងសេចក្តីរបស់ព្រះអាទិត្យហ្នឹងដូចជាអ្នកបួសជាដើមណាអ្នកបួសហ្នឹងគឺចូលមកបួសនៅក្នុងពុទ្ធសាសនាសុទ្ធតែជាអ្នកព្រះអាទិត្យរក្សាសិលក៏យ៉ាងដែរកាលណាមកចូលរក្សាសិល5សិល8សិល10អីគឺព្រះអាទិត្យនឹងអត់មានចង់បានមាសចង់បានប្រាក់ចង់បានអីទៀតទេប៉ុណ្ណាហើយអត់មានចង់បានខ្សែអត់ចង់បានគឺឆ្នើយអត់ចង់បានបុណ្យស័ក្តិអីទេណាយើងមកព្រះអាទិត្យបាទនៅសម័យយើងក៏ហ្នឹងហើយអត់ចង់បានទៀតក៏អស់ហ្នឹងយើងបាទចាពាក្យថាព្រះអាទិត្យទៅទាំងអស់ឯងចង់បែអូនអត់ចង់បានបុណ្យស័ក្តិអត់បានយុស័ក្តិអត់ចង់បានមាសប្រាក់អីគឺអត់ចង់បានទេព្រោះអីព្រោះយើងទៅតាមវិស័យរបស់លោកឯងកុំតាមហើយព្រះអាទិត្យមានន័យថាយើងសុខចង់បានទុក្ខានៅមួយដែលរលត់ទុកណាបាទព្រោះយើងមើលឃើញក្នុងឋានរបស់លោកយើងហ្នឹងជាឋានមួយដែលຕົកបាទຕົកហ្នឹងຕົកមកជុំបញ្ចូលហើយដល់អញ្ចឹងយើងខំប្រឹងរក្សាសិល5សិល8សិល10និងសិល4ហ្នឹងដើម្បីវិស័យនៅមានឲ្យវាឈប់កើតមកទៅក្នុងរបស់លោកទៀតណាបាទព្រោះមនុស្សលោកហ្នឹងវាຕົកដល់ຕົកពេកយើងជួបឧបនារបស់ហ្នឹងទៀតណាពណ៌របស់ហ្នឹងវាអត់ល្អទេខ្ញុំណារបស់ដែលខ្ញុំខំប្រឹងតាំងពីតូចក្រូចស្មាមានវ័យធំដល់មកអន្សំរបស់ហ្នឹងតាំងពីសពគ្រប់ទាំងអស់ប៉ុន្តែទីផុតអត់មានបានកាយអត់មានបានប្រយោជន៍ទេអត់មានប្រយោជន៍ទេខ្ញុំដល់ចឹងយើងយល់ឃើញថារបស់មួយអត់មានប្រយោជន៍ចឹងហើយយើងត្រូវតែធ្វើបុណ្យដាក់ទានរក្សាសិលគឺយើងប្រផ្នាទឹកហ្នឹងគឺអត់ចង់បានរបស់ហ្នឹងទៀតចង់ថាធ្វើមិនជាក្រោយស្លងអត់ផុតពីមនុស្សលោកហ្នឹងទៅវាអត់មានអីទេហ្នឹងដោយការពីចំណន់ប្រសាទមហាសម្ពុទ្ធដែលបានពុទ្ធសាសនាទៅយមមានបរិជាមកអង្គទ្រង់ពន្យាមហៅថាសរូបៈថាសោយរិទ្ធសម្បត្តិនៅក្នុងអន្តបន្តបុរីបរិជានឹងលោកមានបរិជាបុត្រមួយហើយនឹងមានភរិយាមួយអញ្ចឹងភរិយានេះឈ្មោះហៅថាសុន្ទរីទេវីសុន្ទរីទេវីនឹងមានន័យថាមានរូបស្អាតនៅធម្មតាស្ដេចតែមានប្រពន្ធមានរូបស្អាតយមណារាជបុត្រមួយឈ្មោះហៅថាសុន្ទរៈកុមារអញ្ចឹងរាជានឹងមានប្រពន្ធមួយមានកូនមួយកូនប្រុសយមណារាជានឹងជាអ្នកមានធัวល្អធ្វើជារាជាបើតែមានទុសពុទ្ធរាជធัวដល់ប្រការហ្នឹងនៅក្នុងសតិនិងសੰបច្ចញ្ញៈរហូតអញ្ចឹងរាជាជឿបុត្រជឿបាបយមណាថ្ងៃណាក៏លោកពិចារណាឃើញថាអមនុស្សលោកយើងកើតមកអត់មានអីសំខាន់ទេព្រីបានដូចជាថ្ងៃបណ្ដាលកូនហ្នឹងលុបភ្លេចលុបភ្លេចហើយបាត់លុបភ្លេចអីទៅបាត់ជាងកើតមកជាមនុស្សហ្នឹងអញ្ចឹងដូចគ្នាបងណាហើយបើជាងហ្នឹងលោកពិចារណាថាមានជីវិតកើតឡើងមកក្នុងលោកហ្នឹងអត់មានអីសំខាន់ទេព្រីបានដូចទឹកសំសើមដែលស្រក់មកចុះនៅលើស្មៅជាងកាលណាបើទឹកសំសើមស្រក់មកចុះលើស្មៅគង់តែហួតហែងទៅដល់ព្រះអាទិត្យដែលវារះមកបាត់ទុយពេលណាមួយគង់ខាតែឃើញអាទឹកសំសើមទៅវាស្រក់មកលើស្មៅខ្ញុំតែឃើញអូនហើយរួចវានឹងទៅទឹកសំសើមវាបាត់ស្មានតែវិញដោយសារស្អីដែរដោយសារប្រាថ្នាវាកាន់មកយូរយូរវាស្បាត់រំរៀនបាត់ទៅវិញហើយយ៉ាងណាមិញជីវិតរបស់លោកយើងក៏ចុះដែរកាលណាមកកោតមកយុគថ្ងៃយុគថ្ងៃយុគថ្ងៃអញ្ចឹងទៅវាគង់តែពេលណាមួយបាត់ទៅវិញដោយទឹកសំសើមអញ្ចឹងទេណាអញ្ចឹងរាជានឹងពិចារណាអញ្ចឹងថាអត់មានអីទេខ្ញុំពិចារណាអញ្ចឹងរាជានឹងពិចារណាអញ្ចឹងហើយដូចថ្ងៃបណ្ដាលកូននេះខ្ញុំឃើញលុបភ្លេចលុបភ្លេចលុបភ្លេចហូបបាត់ទៅវិញចឹងយ៉ាងណាវិញជីវិតមនុស្សលោកយើងក៏ចឹងដែរកើតមកអត់មានអីយប់ថ្ងៃយប់ថ្ងៃចូលឡើងចូលឡើងទីផុតបាត់ទៅវិញ
បាទវិញតើរីជានឹងពិចារណាយ៉ាងម៉េចក៏លោកអត់មានបើផ្នែកអីធំតទៀតទេលោកថានៅក្នុងរងដូចចឹងលោកយ៉ាងនេះវាពិបាកណាស់ប៉ុន្តែរីជានឹងជាទូអង្គពុទ្ធសាសនាខ្ញុំអត់ចំណាចឹងលោកតែតែមានសេចក្តីបើផ្នែកចង់ស្ដាប់ធម៌ហើយសម័យនោះអត់មានសពោធម៌ដូចសពថ្ងៃនេះយើងខ្ញុំណាយើងសពថ្ងៃសពោះតាមណាពមានតាមបានយូរតាមអីណាសពោះអញ្ចឹងយ៉ាងគាត់ថាយើងទាំងអស់គ្នាសម័យហើយក៏សពោះបានស្ដាប់ធម៌អស់រាល់ថ្ងៃហើយដល់ពរិជាលោកអត់បានស្ដាប់ធម៌លោកប្រាថ្នាចង់ស្ដាប់ធម៌ណាពលពោធិសត្វលោកកើតមកទូអង្គពោធិសត្វកើតមកក្រណាអត់មានអីទេអញ្ចឹងខ្ញុំគិតមកមួយណាមួយអសង្ខ័យកម្លាំងប្រសានកម្មមកបានត្រាស់ទៅជាពុទ្ធហើយដែលធ្វើកសាង4អសង្ខ័យកម្លាំងប្រសានកម្មហ្នឹងមានកសាងស្រួលស្រួលដូចយើងអត់ទេបបាក់អត់ខាសិនអីបបាក់លើកឯងទាំងអស់តែបាយទៅយ៉ាងពេកហ្នឹងហើយហើយដល់ចឹងញោមក៏ដល់ថាប្រផ្នែកចង់ស្ដាប់ធម៌អត់រួធម៌មិនបានស្ដាប់ញោមហ្នឹងរហូតឲ្យពួកអាមាត្យដាក់វិសផ្សេងតម្លឹងនៅលើខ្នងដំរីហ្នឹងដើររត់ដាក់បយូលើខ្នងដំរីហ្នឹងឲ្យដើររោធោថាបើមានវិណាចេះធោសុំសំដែងធោឲ្យបរិជាហ្នឹងស្ដាប់បានតែមួយម៉ាត់ឬក៏ពីរម៉ាត់ឲ្យមាសហ្នឹងមកខ្សែកម្លាំងនៅលើដំរីហ្នឹងជាងពួកអាមាត្យពួកអីហ្នឹងទាំងអស់គ្នាហ្នឹងជាតែដាក់មាសហ្នឹងដើរហែរហូតដល់7ថ្ងៃ7ខែ7ឆ្នាំនៅតែរោនេះសំដែងធោបានណ៎អត់មានអ្នកចេះធោណ៎ចុះទូអង្គពុទ្ធសាសនាត្រូវតែពិបាកខ្ញុំហ្នឹងកណ្ណាប៉ុន្តែអាយើងពិបាកខ្លាំងណាស់ទូអង្គពុទ្ធសាសនាខ្ញុំហ្នឹងណ៎តែបើសិនថាកើតមកស្រុកហ្នឹងមិនទូអង្គពុទ្ធសាសនាលោកមមបាននេះទៅយល់ចឹងខ្ញុំហ្នឹងកណ្ណាដើររោ7ថ្ងៃ7ខែ7ឆ្នាំនៅតែអត់មានធោដល់អត់មានធោចឹងបរិជាហ្នឹងក៏លោកថាអស់ខ្លោនៅក្នុងលោកនេះរួធួបានស្ដាប់ចឹងមិនគិតមិនបានស្ដាប់ធោនេះយើងក៏លោកអុជធូបទៅស្ថានណាបើសិនណាក្នុងនឹងមានធัวមែននៅក្នុងលោកនឹងមានវិស័យក្នុងធัวមែនសូមឲ្យខ្ញុំនឹងបានស្ដាប់ធัวមកណាពីបណ្ដាដល់ថ្នាក់នឹងខ្ញុំណាខ្ញុំតាមតាមតែនេះឬកណាស្ដាប់ទៅបើខ្ញុំចាំអុជធូបទៅស្ថានណាបើសិនណាខ្ញុំមានវិស័យមានផលវិស្នាមែនសូមឲ្យបានស្ដាប់ធัวយល់ណាដល់បណ្ដាស្ថានយើងទៅកាលអីវាឈួលទៅដល់បាទណាដល់សកទេវរាជនេះបាទនេះថាឋានទេវលោកហ្នឹងជួលដល់បាទបាទក៏បានជុកខ្លៃខ្លាយមកធ្វើយៈមួយយ៉ាងធំណាជុកមកធ្វើជាយៈហើយយៈហ្នឹងបាទនេះថាវាយៈធម្មតាយៈហ្នឹងធំយៈធំឲ្យទៅភ្នែកក្រហមដូចភ្លើងចឹងបាទយើងក៏ថាលេខមើលអាភ្នែកយៈហ្នឹងខ្លាយមកភ្នែកក្រហមយល់មកណាណាដល់សំដីនិយាយមកគួរឲ្យខ្លាចផងនិយាយមួយម៉ាត់មួយម៉ាត់មកដូចកងរំពងធ្វើឲ្យយើងហ្នឹងណែហាក់បីដូចញ៉បេះដូងចឹងមកណាមកខ្លាញ់ខ្លួនធ្វើហ្នឹងចឹងក៏បានមកពីខាងមុខបរិជាវាងរបស់បរិជាហ្នឹងដល់ពេលនោះបរិជាក៏កលេសឃើញក៏បានសួរហ្នឹងហេតុអីបានមហាយ៉ាអីចូលមកបរិជាវាងយើងនេះដល់ចឹងយ៉ាងក៏បានឆ្លើយថាទូលប្រាប់បង្គំមកនេះដើម្បីចង់សំដែងធัวបើគេទូលប្រាប់បង្គំពួកថាទូលប្រាប់បង្គំនឹងចង់ស្ដាប់ធัวដល់ចឹងបរិជាឮសួរចឹងក៏អសបាយចិត្តអូចឹងអីទេចុះចឹងសុំជួយចូលមកកន្លែងអាសនៈរបស់យើងចឹងយើងរៀបចំដើម្បីអាសនៈឲ្យមហាយៈឯងសម្ដែងធัวឲ្យយើងស្ដាប់ចឹងពេលនោះក៏រៀបចំហើយក៏បានរដ្ឋធម្មាមហាយៈហ្នឹងឲ្យឡើងគង់លើអាសនៈយល់មកណាដល់ចឹងមហាយៈហ្នឹងក៏ឡើងគង់លើអាសនៈហ្នឹងដល់គង់ហើយបរិជាក៏បានថាសុំជួយមហាយៈសម្ដែងធัวទេសនាទៅតាមកតគូចឹងពេលនោះយៈហ្នឹងគេថាមិនអាចសម្ដែងបានទេព្រោះឡើងក៏ពុំមកហេវ
អត់មានអីទេយ៉ាងនិយាយយើងអត់មានអីក្នុងពោះទីសក់កំពុងហេវអត់អាចសម្លែងចោលទេចិត្តអត់មានអីទទួលទានសិនចឹងពេលនោះវិរិយាមានអាហារដែលគេសំអិនសម្រាប់វិរិយាណាចឹងវិរិយាក៏បានប្រាប់មកថាឡោមកទៅយកអានិញអាហារយកមកឲ្យមហាយៈទទួលទានសិនទៅចឹងពេលនោះមកអាមកនោះក៏បានទៅយកកាយាមកអរយ៉ាងយ៉ាងណាគេគេដែលទទួលទៀតអាហារណាតែស្អិតអញ្ចឹងគេទៅទទួលតែអាហារតែឆៅឆៅគេចឹងពេលនោះប្រពន្ធពរិជានៅបន្ទប់ក្បែរនោះឮសូរអញ្ចឹងយីមកក៏ច្រាស់ថាជាមួយនឹងស្វាមីដែលចង់ធ្វើទៀនណាគូលពេលហ្នឹងនាងដែលជាភរិយាឈ្មោះនាងអីសុន្ទរៈទេវីសុន្ទរៈណាជាប្រពន្ធរបស់ស្ដេចគេហៅថាពរិជាទេវីហ្នឹងណាយំណាសុន្ទរីឯងមិនសុន្ទរៈណាសុន្ទរីទេវីណាហៅថាពរិជាទេវីចេញមកក៏បានទូលព្រះស្វាមីថាបងពុតព្រះស្វាមីអាឡូវហ្នឹងខ្ញុំសុខចិត្តបំពេញតាមបំណងព្រះស្វាមីអាឡូវហ្នឹងយៈហ្នឹងគេចង់បានសាច់មនុស្សទៅទទួលទៀតឥឡូវខ្ញុំថ្វាយខ្លួនខ្ញុំទៅលើស្វាមីខ្ញុំស្វាមីយកខ្លួនខ្ញុំហ្នឹងទៅយ៉ាងណាបងពេញទៅតាមបំណងទៅចុះចាំពេលនោះព្រះស្វាមីក៏ត្រេកអរថាអូចឹងភរិយាដកចម្រើនឥឡូវនេះបានថ្វាយខ្លួនមកឲ្យយើងដើម្បីដាក់ទៀនបងពេញទៀនឲ្យបានត្រាស់ទៅជាពុទ្ធឥឡូវយើងក៏សូមលើកនេះឯងថ្វាយទៅឲ្យយៈទទួលទៀនចឹងពេលនោះព្រះរាជាក៏បានលើកប្រពន្ធយកឲ្យយ៉ាក់យកតែយើងគុកនេះយ៉ាក់ចឹងខ្ញុំអត់ទេសូតាចាយកសេនចូលជាអុកសេនយ៉ាក់ចឹងអត់ទេអីយើងដាក់មកសុំទៀតអូឥឡូវហ្នឹងហ៎ក្នុងឥឡូវហ្នឹងក្នុងឥឡូវហ្នឹងថ្ងៃណាខ្ញុំទៅប្រអិនខ្លាញ់ខ្លួនចុះមកសុំថ្ងៃណាភ័យបានតិចផងឥឡូវតែចឹងទៅលើកប្រគេនគេមានសាច់តយកបានប្រកាសថាឡងឆ្ងាញ់ទៅប្រគេនព្រះរាជកំពុងទៅស្រឡាញ់អស់វិចិត្រឡងនឹងប្រគេនហ្នឹងគឺបានត្រាស់ជាពុទ្ធណាគឺមិនបានត្រាស់ជាពុទ្ធពេលហ្នឹងក៏ដោយចឹងយ៉ាងហ្នឹងក៏បានទទួលយកទៅទទួលរបៀបហ្នឹងថាខោយបន្តយកទៅលាក់ទុកនៅខោយបន្តមហាជោគទូទៅទាំងអស់គេមើលទៅឃើញតែយ៉ាងហ្នឹងតាពីពីគ្រូគ្រូបោះឲ្យពុទ្ធឈ្មោះយកមានពេលទៅមុនអាចបានតាតាណែប្រអិននេះយាយអឺហើយដល់ចឹងទៅមុននេះអស់នេះចឹងទៅក៏ព្រះរាជាថាអស់ដល់សុំមហាយកសំដែងធួចឹងយ៉ាងគេថាសំដែងតន់ជាប់ខ្ញុំតន់ស្អែផងចឹងនៅព្រះជាមួយទៀតនៅព្រះជាមួយចឹងក៏ហើយអឺមហារាជហ្នឹងក៏បានថាអស់របស់តែឯងតន់ស្អែទេចឹងយើងឲ្យទទួលទៀនម្ដងទៀតកូននោះឮសូរចឹងកូននោះដែរចេញមកទៀតធ្វើដូចអាប្រាកដាដែរចេញមកថាអស់ទៀនប្រាប់បិតាសូមប្រាប់បិតាយកខ្លួនខ្ញុំយកទៅប្រគេនយ៉ាឲ្យទទួលទៀនដូចប្រាប់បិតាចឹងក៏បរិជាក៏សុបាយចិត្តក៏យកកូននេះយកទៅប្រគេនទៀតឲ្យយ៉ាទៅទៀតឲ្យយ៉ាទៅទៀតទៅយ៉ាទៅធ្វើដូចប្រាស់មេដាគេចឹងណាយកទៅសង្គមគ្រូគ្រូហ្នឹងអស់នេះប៉ុន្តែយកលាក់ទុកក្បែរទៅទៀតអត់មានធ្វើបាបទេយកទៅលាក់ទុកហ្នឹងចឹងណាតែចឹងទៅបរិជាហ្នឹងក៏បានទឿនទៀតថាឥឡូវទទួលទៀនហើយសុំសម្ដេចធ្វើឲ្យយើងស្ដាប់មកជាពេលយកគេថាមិនតន់ស្អែកណាតន់ស្អែកទេដល់បានមួយទៀតបន្តសំដែងកើតចឹងទៅហើយបរិជាថាឥឡូវអីសំដែងឲ្យយើងស្ដាប់សិនហើយចាំដល់យើងស្ដាប់ចប់ចាំយើងបកលខ្លួនខ្លួនឲ្យទទួលទៀតចឹងពេលហ្នឹងយកក៏សំដែងឲ្យស្ដាប់ទៅណាណាសំដែងឲ្យស្ដាប់ដឹងសំដែងពីអីញោមណាសំដែងពីថារូបយើងដែលកើតមក
សេចក្តីសោកសេចក្តីសឹកសួរសេចក្តីព្រួយកើតមកពីសេចក្តីស្រឡាញ់ណាអូសេចក្តីសោកសេចក្តីសឹកសួរកើតមកពីកលែកតណ្ហាអញ្ចឹងអាសេចក្តីស្រឡាញ់ហ្នឹងបានមកគឺកើតមកពីកលែកតណ្ហាសេចក្តីសឹកសួរពីសោកសេចក្តីត្អូញត្អែរៀបរាប់យំរ៉ាំរ៉ៃហ្នឹងកើតមកពីសេចក្តីស្រឡាញ់ជាយ៉ាងខ្ញុំចឹងអាកាលណាយើងស្រឡាញ់ប៉ុណ្ណាយើងប៉ុណ្ណាកាលណាយើងសោកប៉ុណ្ណាយើងយំប៉ុណ្ណាកាលណាយើងស្ដាយប៉ុណ្ណាយើងស្រឡាញ់ប៉ុណ្ណាកាលណាយើងរឿងប៉ុណ្ណាយើងស្រឡាញ់ប៉ុណ្ណាអញ្ចឹងកើតមកយ៉ាងអត់ខ្ញុំក៏ស្រឡាញ់ណាស់សត្វកើតមកពីកន្លែងតណ្ហាអត់ដល់ចឹងមហាវិជ្ជមាននិស័យខាងធួស្ដាប់បាទពិចារណាថាធួសំខាន់ណាស់ដល់ស្ដាប់បាទយ៉ាងហើយក៏បកលខ្លួននឹងយកទៅឲ្យយ៉ាក់ណាស់ក៏ដល់បកលខ្លួនឲ្យយ៉ាក់ណាស់យ៉ាងហ្នឹងក៏បានប្រែកលាមកមកលើជីវអត្តវិញធ្វើជីវអត្តវិញអញ្ចឹងទៅពេលហ្នឹងក៏ប្រាប់រាជាថាយើងនេះមិនមែនយ៉ាងទេយើងជីវអត្តប៉ុន្តែជុំអសាក់របងពិសោធន៍មើលតែឯងមើលតើឯងទៀនធ្វើទៀនធ្វើសត្វរបស់ឫសុទ្ធគឺគឺពួកមិនបរិសុទ្ធអាហ្នឹងក្រត់ទៅហ្នឹងទេហើយតែឯងហ្នឹងចង់ស្ដាប់ធម៌ហ្នឹងពុតជាចង់មែនឬក៏អត់អលោកពុទ្ធប្រកបថាឯងចង់ស្ដាប់មែនហើយអ្នកឯងពុទ្ធជាអ្នកមួយទៀតបរិសុទ្ធមែនហើយនេះជាងតែឯងក៏ខ្នាបានត្រាស់ជាពុទ្ធហ្នឹងនឹងបានត្រាស់ហើយចឹងរហូតដល់សាសនាយើងហ្នឹងឃើញបានត្រាស់ជាពុទ្ធហ្នឹងខ្ញុំឃើញហ្នឹងហ្នឹងចឹងជារឿងចំយើងហ្នឹងណាប៉ុណ្ណឹងនិយាយពីសេចក្ដីថាទុកមានតការធុគទី1គឺពលផងរបស់សិលយើងទៅនិយាយពីអបិច្ឆោសេចក្ដីរបស់ផ្នែកអតិនិយាយពីទី1ដល់សល់ទី2ទី3តទៅទៀតបាទតកមាននិស័យជួបទៀតព្រមចាចាប់ទៅពេលណាខ្ញុំបន្តនៅអានេះគឺពលផងទី2ទី3តចប់ទី2បាទន័យថាសល់ខោដូចខាត់ខាត់នៅកន្លែងហើយទី3ហៅថាសន្តោសៈសេចក្តីសន្តោសនៅសល់ពីរនាទីខ្ញុំណាបើអញ្ចឹងធ្វើទេសនាបណ្ដឹងក៏សំសួរដល់ពេលវេលានឹងបញ្ចប់ក៏ប៉ុន្តែពុទ្ធបញ្ចប់សូមសិទ្ធិពុទ្ធជ័យសរីមង្គលពលសុខចម្រើនគ្រប់ប្រការណាគេដល់ប្រគល់ម្ចាស់ហើយនឹងញាតិយកពុទ្ធបរិស័ទទាំងអស់គ្នាដែលបានជួយមកសមាធិនសិលធ្វើទៀននៅក្នុងពេលនេះសូមប្រគេននឹងជូននៅពុទ្ធពរប្រមការអាយុវណ្ណៈសុខៈបលៈនិងបរិភិណៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រណិពានប្រគុណព្រមទាំងញាតិញោមពុទ្ធបរិស័ទទាំងអស់មានទីក្ដីពន់ពោមកណោកណានៅសម្បត្តិណាពូណាសូមឲ្យបានសម្រេចគ្រប់គ្រប់គ្នាកុំបីអខានឡើយយើងសូមបានស្គាល់ជូនទៅដល់តាកុំម៉ែយើងទាំងអស់គ្នាយំណាយើងបានបួនបានកសលបានតែសំ20ប្រការហើយយើងត្រូវតែទៅដល់មេត្តាមេត្តាយើងតទៅទៀតបងណាហើយក៏បានរួចពុទ្ធចាកកម្មពីវិរិយទៅកោតឋានសុខតិភពបងនមោតស្សាភគ្គវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សាភគ្គវតោអរហតោសម្មាសម្ពុទ្ធាសនមោភគ្គវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សាភគ្គវតោសម្មាសម្ពុទ្ធាសអនិច្ចវតសង្ខារឧបា
តវយធម្មិណោអបច្ចិត្វាចន្តិតេសង្ឃោបសមោសុខោសង្ខារធោទាំងឡាយមិនទៀងមានពិតមានកិរិយាកើតឡើងនិងវិនាទៅវិញជាធម្មតាបានកើតឡើងហើយរលត់ទៅវិញលុះតែរលត់នៅសង្ខារទាំងឡាយនោះហើយទៅបាននៅសេចក្តីសង្គ្រប់យ៉ាងអជារង្គវតយ៉ាងខាយោអង្គតិសេសតេចតោអបេតវិញញាណោនិរដ្ឋំវកលង្ការង្កាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រាហើយជាកាយគឺគេបោះបង់ក៏ទាំងគេសង្កត់នៅលើផែនដីជាអង្កត់ដល់រោគប្រយោជន៍គ្មានសាពេសត្តាមរៃសន្តមរណំតេជីវិតំយថាកម្មង កមេសន្តពញ្ញបាបពលោបកេនិរយង បាបកម្មន្តាពញ្ញកម្មាចសោកតង សត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់ប្រាណមួយយ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកនៅផលបុណ្យផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមគួរដល់អំពើល្អនិងអាក្រក់ដែលខ្លួនបានធ្វើធ្វើបាបតែធ្លាក់ទៅសោយទៅក្នុងនរោចំណែកខាងអ្នកធ្វើបុណ្យតែងឡើងទៅកាន់សុគតិភពកាស្មារតរិយកល្យាណាងនៃជាយ៉ាងសម្បរាយិកាំងពញ្ញានិបរលោកាស្មឹងតថាហន្តិបាណេណាងព្រោះហេតុដូច្នោះហើយសាធុជនមានចំណងចង់បានសេចក្តីសុខដល់ខ្លួនគួរតែប្រញាប់ប្រញាល់ធ្វើអំពើបុណ្យតែជាគុណគឺអ្នកប្រាជ្ញតែងរាប់អានឲ្យបានជាន័យគឺខ្លួនត្រូវកសាងសន្សំក្រត់នឹងបានជាទីពឹងទៅក្នុងភពខាងនេះព្រោះថាបុណ្យទាំងឡាយជាទីពឹងពំនាក់របស់សត្វទាំងឡាយក្នុងបរលោកទៀតដែលទាយុទាយិកាឧទ្ទិសឲ្យហើយអំពីលោកនេះរមែសម្រាប់ផលដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយដូច្នោះឯងឯជាតាំងបាទេតាំងកមហង្កបមេវសម័យចតសូមអត្តផលគឺផលជាទីកប់ចិត្តដែលអ្នកប្រាថ្នាហើយចិត្តឲ្យចូលអាសម្រាប់ដល់អ្នកឲ្យបានចាប់រួរន់តន់ចិត្តសាពេពរិនទសង្កបាសូមតម្រែត្រូវទាំងពួងចូលបិញដល់អ្នកចន្ទោបណ្ណរសោយថាដោយប្រចាំថ្ងៃដល់5កាមតិយោតរសោយថាពំនោសតដោយកាមនីមានរស្មីដ៏រុងរឿងជាកាវិស័យអាយញ៉ងសេចក្តីប្រាថ្នាទាំងពួងអើយសម្រេចបានសូមផលនៃចិត្តដែលជ្រះថ្លាប្រាថ្នាត្រៃនៅផលនៃចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចสาธุสาธุโตตมังเกนวันเตหังปาเต
ាងបាងសុំវារត់តាមាងពុនទេយោកាលីតាវទូសោពុនទូកាមាក់ទូតាំមាក់មាងពុតតាមាងគេណាពុនទេហានធម្មញ្ញៈទូវិធាវរាងធម្មេយោកាលីតាវទូសោធម្មោកាមាក់ទូតាំមាក់មាងពុតតាមាងគេណាពុនទេហានសង្ឃាញ់ចតុវិធោតាមាងសង្ឃេយោកាលីតាវទូសោសង្ឃោកាមាក់ទូតាំមាក់មាងពីធានខ្ញុំធ្វើហើយព្រះគុណហើយសូមសច្ចាអរទិញបាលីណាជុំមេតាបៃតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចទុំមានមិត្តគ្រប់នេះគុំមកជួបជុំទទួលផលតែកូនចៅបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់ទួលមុនដល់ឆាយាណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តាមកផលណាទាំងអស់នេះតែជូនឲ្យខ្ញុំផងដោយបំណងកុំបីខ្វែងថាកូននៅឯណេះមិនប្រហែលបាញ់ជូនមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកតូចចៅបានលែងលបានជួមកលោកគ្រប់គ្នាតាមបីសោយកំសាន្តសូមឲ្យបាននៅសុខជាតូចចៅទាំងអស់គ្នាបានពូជាជួនទៅមកសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគទាប្រំទាំងញៀនសាច់សន្តានយោខំរឹងប្រព្រឹត្តសាងសុចរិតធម៌ឲ្យបានសពថ្ងៃសាសនាមានខំធ្វើទានសិលភាវនាកើតមកក្នុងលោកីយ៍ទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌តាមសាសនាព្រះទ្រង់ញៀនត្បិតយើងមិនស្គាល់ផ្លូវនឹងតើទៅព្រះនៅពៀនជាទីសុខសែនសានលះបងបាបចាក់មុនទៅគុណបុណ្យតែជាងនឹកដល់គុណព្រះទាំងបីព្រះអង្គព្រះពុទ្ធព្រះធម៌ហើយនឹងព្រះសង្ឃព្រមទាំងបីអង្គសូមទ្រង់មេត្តាថ្ងៃនេះយើងខ្ញុំមូលមកជួបជុំមានពុជាហាសូមថ្វាយប្រទានដោយចិត្តជ្រះថ្លាឈ្មោះព្រះបរិមាព្រមទាំងព្រះសង្ឃសូមសាយពីផលនៃបុណ្យកុសលដោយការចិត្តចង់ជូនទៅមេត្តាបិតាដោយត្រង់ញាតិមិត្តភ័ក្តិពុំដែលចែកតាមហើយលោកនៅទីណាសូមពួកទេវតាលោកកំកន្តាលីជួយផ្សាយដំណឹងឲ្យដឹងតំរួយថាថ្ងៃនេះហើយកូនចៅធ្វើទានសូមលោកម
េត្តាទទួលផលលានិសង្គមកំកាន្តីមានទោសទុកទៅមុខប៉ុន្មានក៏សូមឲ្យបានរួចចាក់ទុក្ខភ័យជីដូនជីតានៅមានជីវ៉ាឬមួយសង្ស័យសូមជូនព្រះផងទុកសល់ផ្លាថ្លៃសូមសុខសួស្តីដល់អ្នកពីណោយ៉ាងកញ្ចេកុសលកម្មញ្ញកាតាព្រះកិរិយាមេមកាយេនវិជាមេនសាតិចសេសុខតង្កតង្យេសាតាសញ្ញិណោអន្តិយេនសាតាអសញ្ញិណោកតង្បញ្ញាលលង្មៃហំសំពេពីកីបវន្តុតេយេតំកតំសវិតិតំទិណំបញ្ញាបលំមយាយេតតំតនេជាណំតេតេវាបំផ្វាកិវេតយំសាពេលោកំហិយេសត្តាជីវន្តាហារហេតុកាមនុញ្ញំពោចនំសាពេលាបំតុមរជេតុសាកម្មកុសលឯណាហើយកាអត់សៃមកយើងខ្ញុំបានកសាងដោយវាចាយវាចាចិត្តកុសលទាំងអង្គនេះអាចជួយដងជួយបងខិតនាំសត្វឲ្យជាប់ចិត្តខិតនៅនីឋានអូដំសត្វណាមានសញ្ញាមនុស្សទេវតាឬអន្តព្រំតែមានសត្វតូចធំព្រមទាំងសត្វអត់សញ្ញាសូមបានចំណែកបុណ្យដែលជាគុណល្អថ្លៃថ្លាយើងខ្ញុំបានរាជនាចាត់ចែងការកុសលនិងម្យ៉ាងទៀតសត្វឯណាឆ្ងាយអត់ចាពុំបានដឹងសូមទេវតាទៅប្រឹងឲ្យដំណឹងយ៉ាងនេះថាអ្នករាជជននៅឯនឹងស្រីឬប្រុងបានជ្រះត្រាក៏សាងពង្គេរិយាវត្តទៅជាផ្លូវឆាយឆាយឲ្យគេអត់ទឹងផលឲ្យបានដល់អ្នកទាំងឡាយចូលមានចិត្តស្រងស្រាយបន្តុនកាយទទួលយកសັດលោកទាំងអង្គនោះដែលបានគ្រួងតរៀងមកដោយបានបរិភោគនៅអាណាទើបព្រោះបានសັດទាំងអង្គនោះណាបានសុខាសពគ្រប់ប្រាណអាហារយ៉ាងចំណានសូមឲ្យបានកុំខានឡើយពីយីតាមកញ្ញាណែមានទទួលជាអាសនៈបូជាថ្ងៃសិលបានចំនួន45ដុល្លារ45ដុល្លារនេះតាសុខាញោមសូមជូនពរជូនបន្តដល់លោកតាផងញោមសូមប្រកបដោយគុណធម៌ដែលជាការជួយដល់អ្នកទាំងអស់ខ្ញុំសូមសម្រាប់ហើយបាទដើម្បីបន្តនូវសម្បត្តិមានពលគុណសម្បត្តិបីយើងតាមបានបូណាមកសូមនៅក្នុងជួយជួយជួយសូមអរគុណនេះសាធុជូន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 